បីខែហើយវិធានការរបស់លោកសានសៀនហូអភិបាលក្រុងប៉ោយប៉ែតនៅតែមិនទាន់មានប្រសិទ្ធភាពលើក្រុមហ៊ុនប្រមូលសម្រាមប៉ោយប៉ែតឃ្លីនើនោះទេបាទអញ្ចឹងរឿងសម្រាមនេះទីទៀតខ្ញុំនឹងជម្រាបជូននៅប្រព័ន្ធខ្ញុំសូមអានអត់ចាំរំករណីវិធានការរបស់លោកសានសៀនហូអភិបាលក្រុងប៉ោយប៉ែតនៅមិនទាន់មានប្រសិទ្ធភាពលើក្រុមហ៊ុនប្រមូលដោយក្រុមហ៊ុនប្រមូលសម្រាមប៉ោយប៉ែតឃ្លីនើទុកឲ្យសម្រាមរីប៉ាយស្អុយរលួយនៅតាមដងផ្លូវជាច្រើនកន្លែងនៅក្នុងក្រុងប៉ោយប៉ែតដែលបង្កប៉ះពាល់ដល់សុខភាពនិងសុខភាពក្រុងរហូតដល់មានការតូចត្អែនិងរិគុណពីវិជាវរដ្ឋធ្វើឲ្យអាជ្ញាធរដោយស្រុតត្រជាជាក់ស្ដែងកាលពីព្រឹកថ្ងៃទី 11 ខែមីនាម្សិលមិញអាជ្ញាធរក្រុងបានដឹកនាំដោយលោកសានសិនហូអភិបាលរួមទាំងសមត្ថកិច្ចចុះត្រួតពិនិត្យតាមដងផ្លូវបេតុងនៅក្នុងក្រុងជាច្រើនកន្លែងដែលមានគំនរសម្រាមទុកស្អុយរលួយឆ្អេះឆ្អាបដោយក្រុមហ៊ុនមានការយឺតយ៉ាវក្នុងការប្រមូលមិនបានស្របតាមការតាមវិធានការរបស់លោកអភិបាលក្រុងដែលដាក់ឲ្យប្រមូលនៅតាមផ្លូវជាតិយ៉ាងយូរពីថ្ងៃនិងខាងក្នុងផ្លូវខាងក្នុងខាងផ្លូវខាងក្នុងភូមិនឹងយ៉ាងយូរ3ថ្ងៃដែលលោកអភិបាលបានបដិញ្ញាចិត្តកាលពី3ខែមុន ថាក្នុងបាទគឺបីការនៅក្នុងថ្ងៃលោកអភិបាលក្រុងនឹងទើបនឹងឡើងកាន់តំណែងថ្មីបាទការយឺតប្រមូលសម្រាមនេះធ្វើឲ្យប្រជាពលរដ្ឋជាច្រើនអ្នកទៅចាយថាសម្រាមដែលទុកចោលនៅតាមដងផ្លូវបេតុងនិងមុខផ្ទះប្រជាពលរដ្ឋនេះគឺក្រុមហ៊ុនទុករយៈពេល 7 ថ្ងៃបាទស្មើនឹងរយៈពេល 7 ថ្ងៃរហូតដល់ 15 ថ្ងៃនិងខ្លះទៀតទុករហូតដល់ទៅ 1 ខែឯណោះ ជាប្រវត្តិបន្ថែមថាខែប្រាំងក្រុមហ៊ុនប្រមូលសម្រាមប៉ោយប៉ែតឃ្លីនើមានការយឺតយ៉ាវដូចនេះហើយចុះបើទម្រាំរដូវវស្សាទៀតតើក្រុងប៉ោយប៉ែតនឹងទៅជាយ៉ាងណាពាក់ព័ន្ធទៅនឹងបញ្ហានេះលោកស្រីតំណាងក្រុមហ៊ុនប្រមូលសម្រាមប៉ោយប៉ែតឃ្លីនើបានប្រាប់ថាក្រុមហ៊ុនលោកស្រីនឹងខិតខំប្រឹងប្រែងរត់តាមបទបញ្ជារបស់លោកអភិបាលក្រុងដើម្បីប្រមូលសម្រាមចេញពីក្រុងឲ្យទាន់ពេលវេលា ពាក់ព័ន្ធទៅនឹងបញ្ហានេះលោកអភិបាលក្រុងសានសិនហូធ្លាប់មានប្រសាសន៍ថាបើក្រុមហ៊ុនប៉ោយប៉ែតឃ្លីនើប្រមូលសម្រាមមិនទាន់ពេលវេលានៅតែទុកសម្រាមឲ្យរីប៉ាយតាមក្នុងផ្លូវនិងមុខផ្ទះជាប្រវត្តិលោកនឹងមិនឈប់ក្រុមហ៊ុនតែទោះជាយ៉ាងណាអ្នកសារព័ត៌មាននៅតែមិនទាន់ដឹងទីថាលោកសានសិនហូនឹងទុកឱកាសឲ្យក្រុមហ៊ុននេះតទៅទៀតឬក៏បញ្ឈប់នៅឡើយទេ បាទនេះគឺគ្រាន់ថាកន្លងមកយកវាក្រុងធ្លាប់សន្យាមកជាមួយជាប្រវត្តិថាបើសិនជាក្រុមហ៊ុនប៉ោយប៉ែតនឹងនៅតែមិនដែលបណ្ដោយបាទសម្អាតសម្រាមនឹងមិនស្អាតបាទតាមបទបញ្ជាទេបាទនឹងធ្វើការបញ្ឈប់បាទនេះគឺជាការសន្យារបស់គាត់ប៉ុន្តែបើតាមរហូតដល់តាំងពីការសន្យារបស់គាត់រហូតដល់បច្ចុប្បន្នគឺថារយៈពេល3ខែហើយ បាទបីខែហ្នឹងគឺថាសម្រាមនៅតែមិនមានរបៀបបាទប៉ះប៉ាយតាមដងផ្លូវនៅឡើយចា៎ខ្ញុំគិតថាទៅកន្លងរក្រុមហ៊ុនថ្មីមិនតាន់បានទេបាទយើងគូមិនដឹងដែរក្នុងសរអរឿងប៉ោយប៉ែតគឺកើតឡើងយូរហើយកញ្ញាចា៎រឿងអនាធិបតីរឿងរញ៉េរញ៉ៃនៅប៉ោយប៉ែតនេះវាយូរឆ្នាំតាំងពីអភិបាលអាណត្តិមុនមុនម្ល៉េះបាទទៅមកលោក សានសុខសាន្តថ្មីនេះមានចំណាត់ការគាត់បាទជាងមុនទៅទៀតបាទអរគុណទេថាទូយ៉ាងណាចំណាត់ការរបស់គាត់មួយចំនួនគេថាមានប្រសិទ្ធភាពជាពិសេសគឺការសម្អាតបាទទីសាធារណៈសម្រាប់ធ្នាប់កន្លែងលក់ដូរតាមដងផ្លូវវិថីនៅក្រុងប៉ោយប៉ែតហ្នឹងគេសុំសរសើរបាទប៉ុន្តែចំណុចសម្រាប់មួយនេះគឺជាក្តីបារម្ភមួយសម្រាប់ជាពលរដ្ឋបាទគេថាជាបញ្ហាដ៏ធ្ងន់ធ្ងរគេថាកន្លងមកការបាលក្រុមចាស់នៅគេថាបញ្ហាសម្រាមនេះតាំងពីក
sầm ran nó cứ tha miền bắc nhàm chè chọt rồi hốt đo bắc chợ bòn ấy cứ tha nơi trái mình toàn miền đồng nó sài nà mùi bà từ lừa cả nơi bắc nhàm sầm ran đi nữa lại chả cho chơi rong chăm bơ từng ốc kia ta chấm đặt ca giang mình toàn khơi sự tập hiệp này lại té hương sầm ran đi và tay khơi cái lõm ở quận miền sơn đại trà nào giang sẽ không tha còn đồng miền chấm đặt ca បន្ថែមទៀតទៅលើបញ្ហាសម្រាមនេះឲ្យមានសិទ្ធិភាពបាទប្រកបបើសិនជាបញ្ហាសម្រាមនេះអាចដោះស្រាយបានទៀតវាជាប្រកបជាច្បាស់ជាសុខចិត្តបាទសាទរ